ជាមន្ត្រីអាមេរិកមួយរូបបាននិយាយបន្ទော်ពីជំនួបកម្ពូលនៅក្នុងដំណើរទស្សនកិច្ចរបស់លោកស៊ីជីនពីងមកកាន់ប្រទេសវៀតណាមការពិស្បាដាមុនថាសហរដ្ឋអាមេរិកនិងនៅតែបន្តកិច្ចសហប្រតិបត្តិការយ៉ាងចិតស្និតជាមួយវៀតណាមចែកក្នុងនោះជំនួបបើទោះបីជាជំនួបរវាងលោកស៊ីជាមួយមេដឹកនាំវៀតណាមនៅទីក្រុងហាណូយនោះភាគីទាំងពីរបានប្តេជ្ញាពង្រឹងទំនាក់ទំនងនិងគ្នាលើវិស័យសន្តិសុខការពារជាតិ នឹងកិច្ចសហប្រតិបត្តិការជាច្រើនទៀតក្ដីតែវានឹងមិនធ្វើឲ្យប៉ះពាល់ទៅដល់ទំនាក់ទំនងរវាងអាមេរិកនិងវៀតណាមនោះទេបើទោះបីការបដិញ្ញារវាងភៀគីទាំងពីរនេះធ្វើឡើងចំពេដែរប្រទេសមហាអំណាចទាំងពីរគឺចិននិងអាមេរិកត្រូវបានគេមើលឃើញថាកំពុងប្រទែងប្រទុងដណ្ដើមបឥទ្ធិពលគ្នាទៅលើប្រទេសអាស៊ីគ្នាមួយនេះក៏ដោយចា៎នេះបើតាមការចុចផ្សាយដោយសារបរមីនអន្តរជាតិធំធំ ក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីចេនលូកស៊ីជីនពីងទៅកាន់ទីក្រុងហាណូយកັບពិសារដាមុនមេដឹកនាំវៀតណាមបានធ្វើឲ្យប្រសារឡើងលើគណៈតំណងជាមួយទីក្រុងប៉េកាំង3ខែបន្ទាប់ពីទីក្រុងហាណូយបបង្កើនដំណេកជាមួយទីក្រុងវ៉ាស៊ីនតោនគ្រីដែលលោកជូបៃដិនបានធ្វើដំណើរទៅកាន់ប្រទេសនេះដើម្បីរឹតចំណងនិងប្រឆាំងប្រវត្តិវណ្ណកម្មជកូតអុកក្នុងការគ텁ការកាន់ឡើងនៃអធិបុរៈរបស់ចិននៅក្នុងតំបន់ក៏ដូចជានៅក្នុងសម្បត្តិទាំងត្បូង នៅក្លាន់ដំណើរការពីសប្តាហ៍មុនមេដឹកនាំជិននៅវៀតណាមបានប្រោនប្រៀងនឹងចុះហត្ថលេខាលើឯកសារចំនួន36ផ្សេងផ្សេងពីគ្នាពាក់ព័ន្ធទៅនឹងសន្តិសុខយោធាសេដ្ឋកិច្ចពាណិជ្ជកម្មរដ្ឋបាលនៅវិស័យផ្សេងទៀតទោះបីជាមានខ្លឹមសារនៅក្នុងសេចក្តីថ្លែងការណ៍របស់វៀតណាមជិននោះត្រូវបានគេមើលឃើញថា ជាសាប្រឆាំងនឹងអាមេរិកនឹងអាចរារាំងទៅដល់ផែនការរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការធ្វើឲ្យដំណែងតំណងកាន់តាស៊ីជំរឿជាមួយនឹងទីក្រុងហានអយដីតែមន្ត្រីអាមេរិកនៅវៀតណាមមិនគិតដូចនោះទេ។យោងតាមលោកខេមរុនថូម៉ាសឆាអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅទីក្រុងហានអយបាននិយាយថាតំណែងមេធាវីប្រវាងអាមេរិកនឹងវៀតណាមมันបានអនថយដែលសាប្រទេសទី3នោះទេលោកបានបញ្ជាក់ប្រប្រយតន៍ថា ក <laughs> ិច្ចសហប្រតិបត្តិការជិតស្និតរវាងប្រទេសទាំងពីរលើវិស័យផ្សេងៗរួមទាំងវិស័យសុខាភិបាលអប់រំបច្ចេកវិទ្យានិងពាណិជ្ជកម្មនិងបន្តទៅមុខក្នុងอนาคតដ៏ខ្លីខាងមុខយ៉ាងណាក៏ដោយក្រសួងការបរទេសវៀតណាមបានឆ្លើយតបទៅនឹងសន្និសីទការអធិប្បាយបន្ទាយមជ្ឈិមវិការថ្មីនេះគូជម្រាបថានៅក្នុងស្ដីថ្លែងការរួមបានចែងផ្សាយបន្តពីដំណោះស្រាយទស្សនៈកិច្ចរបស់លោកស៊ីញពីងវៀតណាមនិងចិនបានផ្ដាច់ញ្ញាជាពូជកិច្ចសហប្រតិបត្តិការសន្តិសុខកាន់តែខ្លាំងមួយគម្រិតទៀត រួមទាំងលើឧស្សាហកម្មការវិជាតិនឹងផ្នែកដឹកជញ្ជូនខណៈអាមេរិកក៏កំពុងធ្វើកិច្ចជំរុញកិច្ចសហប្រតិបត្តិការលើវិស័យការវិជាតិជាមួយទវៀតណាមផងដែរតាម Local Thaier អ្នកជំនាញជនខ្ពស់ផ្នែកសន្តិសុខវៀតណាមនៅបង់ដេស៊ីភីកងកម្លាំងការពារអូស្ត្រាលីក្នុងទីក្រុងកាំបេរ៉ាបាននិយាយថាគោលដៅព្រមព្រៀងទាំងនោះ ជាមួយប្រទេសជិនតំណងជាមន្តប៉ពលដល់កិច្ចសហប្រតិបត្តិការកាពីជាតិជាមួយទីក្រុងវ៉ាស៊ីនតោននោះទេដោយលោករ៉ៃម៉ុនផូវែលអតីតមន្ត្រីអាការស្ចូប្រចាំស្ថានទូតអាមេរិកនៅប្រទេសវៀតណាមដែលបច្ចុប្បន្នជាអ្នកដឹកនាំគម្រោងមូស៊ូនៅសមុទ្រខាងត្បូងរបស់សាកលស្ថាប័ន Stanford បានឲ្យដឹងថាវាតែងតែមានភាពខុសគ្នានៃភាសាការទូតដែលវៀតណាមប្រើជាមួយទីក្រុងបេកាំងនឹងបញ្ហាសន្តិសុខជាតិដែររបស់ខ្លួនលោករ៉ៃម៉ុនបានបន្ថែមថា ទីក្រុងហានូយនឹងបន្តស្វែងរកទីតាំងសវត្ថិភាពដោយធ្វើឲ្យមានការកត់ជិតខាងនយោបាយពីសំណាក់ទីក្រុងប៉េកាំងក្នុងការគម្រាមរំハញដែលចំណមកក lower ជាពិសេសចំពោះបញ្ហាសម្បទានខាងក្បូងតែម្ដង